បណ្ណាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Fred Adams មានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃទី12កញ្ញាថារបបលោកហ៊ុនសែនគួរតែដោះលែងរាល់អ្នកទោសនយោបាយទាំងអស់និងទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងពួកគេដែលក្នុងនោះរួមទាំងលើប្រធានគណៈបក្សប្រជាជាតិលោកកឹមសុខាផងដែរលោក Fred Adams បន្តថាលោកហ៊ុនសែនគួរតែបដិញ្ញាចិត្តបញ្ឈប់ចោលទាំងស្រុងនៅរាល់ការចាប់ខ្លួនក្រុមអ្នករិះគន់ដែលលោកបានបន្តប្រើប្រាស់ដើម្បីអាចក្តោបក្រាបអំណាចផ្ដាច់ការរបស់លោកឆ្លើយតបនឹងបញ្ហានេះមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនលោកផៃស៊ីផានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី12កញ្ញាថាករណីខាត់ខ្លួនសកម្មជននយោបាយគឺជាដែនសមត្ថកិច្ចរបស់តុលាការហើយរបបរបស់លោកពុំមានពាក់ព័ន្ធនឹងបញ្ហានេះទេលោកផៃស៊ីផានថាការស្នើឡើងរបស់អង្គការ Human Rights Watch នេះគឺជាបំណងផ្ទាល់ខ្លួនបង្កប់នៅចេតនាទុច្ចរិតលើរដ្ឋាភិបាលក៏ប៉ុន្តែលោកថាអង្គការនេះពុំមានសមត្ថកិច្ចដាក់បន្ទុកដល់តុលាការឬរបបលោកហ៊ុនសែននោះទេខ្ញុំមិនស្គាល់ជំនួយតុលាការទេតែគឺម្នាក់ហ្នឹងមានក្រុមសន្តិសុខខុសគ្នាតែមានថាអ្វីទៅតែអង្គហេតុទៅខុសគ្នាតែខលពីបាទកាន់ទីអង្គច្បាប់នេះអ្នកអត់គ្នានិយាយគឺខុសខុសគ្នាបាទហើយថាអង្គការហ្នឹងតែតែមានកម្រិតទុច្ចរិតយកថាការអនុវត្តនីតិរដ្ឋទៅជាហេតុផលយុបាយជំនួយលោកផៃស៊ីផានអះអាងថាការដោះលែងអ្នកទោសកាលពីពេលកន្លងទៅនេះគឺពុំមានពាក់ព័ន្ធនឹងការផ្សះផ្សាជាតិនោះឡើយព្រោះថាដំណើរការបច្ចុប្បន្ននេះគឺជាដំណើរការឯកភាពជាតិនិងនីតិរដ្ឋលោកផៃស៊ីផានបន្តថាការដោះលែងអ្នកទោសនយោបាយនាពេលកន្លងទៅថ្មីៗនេះគឺអនុវត្តតាមនីតិវិធីដោយសារតែអ្នកទាំងនោះបានជាប់គុកបម្រើទណ្ឌកម្មរបស់ពួកគេអស់មួយរយៈរួចជាស្រេចទៅហើយនីតិវិធីនឹងគេក៏មានទឹកទាំងការធ្វើការពិតរបស់ពួកគេហើយទី3នេះគឺគេថាមានទឹកទៅសម្បត្តិសំឆ្លើដល់រួមទៅត្រូវការតែបន្តហើយព្រះមហាសិទ្ធិទទួលបាននៅព្រះរាជប្រទានពោនឯងនៅនីតិវិធីនៃសង្គមជាហើយរដ្ឋតែរាជរដ្ឋបាលវិញរួមទៅដើម្បីទីការនិក្រមបន្តបញ្ជាពលបរទេសឬអង្គការណាមួយយ៉ាងណាក៏ដោយអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch សង្កត់ធ្ងន់ធ្ងរថាប្រទេសកម្ពុជាបានអនុម័តកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលមានចែងអំពីសិទ្ធិបញ្ចេញមតិការជួបប្រជុំដោយសន្តិវិធីនិងការបង្កើតអង្គការសមាគមនានាអង្គការនេះថារដ្ឋសាវនាកាជាពិសេសលើសំណុំរឿងទាំងឡាយណាដែលជាសំណុំរឿងនយោបាយតែងតែរំលោភជាប្រព័ន្ធលើសិទ្ធិទទួលបានការកាត់ក្តីដោយស្មារតីគ្នានៅចំពោះមុខច្បាប់របស់ចុងចោតអ្នកទស្សនយោបាយនិងអ្នកឃុំខ្លួនបណ្ដោះអាសន្នរងចាំសាវនាកាលើអង្គក្តីរួមមានសមាជិកនិងក្រុមអ្នកគាំទ្រគណបក្សប្រជាជាតិសកម្មជនគណបក្សប្រឆាំងអ្នកការពារសិទ្ធិមនុស្សនិងអ្នកកសែតដែលរាយការណ៍ឲ្យអង្គភាពព័ត៌មានឯករាជ្យពួកគេត្រូវបានឃុំខ្លួនក្នុងពន្ធនាគារឬកាត់ទោសនិងចាប់ដាក់គុកដោយសារតែពួកគេបានរិះគន់ប្រឆាំងនឹងលោកហ៊ុនសែនឬគណបក្សប្រជាជនកម្ពុជាថ្មីៗនេះទៀតសោតផលិតករខ្សែភាពយន្តឯកសារជនជាតិអូស្ត្រាលីលោក James Richardson វ័យ69ឆ្នាំក៏ត្រូវបានកាត់ទោសពីបទចារកម្មឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ឲ្យដឹងទៀតថាក្នុងចំណោមអ្នកទស្សនយោបាយដែលរបបលោកហ៊ុនសែនបានដោះលែងចំនួន21រូបខែនោះក្នុងនោះមានអ្នកទស្សនយោបាយមួយចំនួននៅតែបន្តប្រឈមនឹងការជាប់ចោតពីបទឧក្រិដ្ឋដដែលដែលជាបទចោតមានចរិតនយោបាយក្នុងនោះរួមមានប្រធានគណៈបកប្រឆាំងលោកកឹមសុខាអ្នកវិភាននយោបាយលោកកឹមសុខសកម្មជនដីធ្លីអ្នកស្រីទេវនីនិងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសធិរិន
ក្នុងចំណោមអ្នកទស្សនយោបាយដែលត្រូវបានដោះលែងទាំងនោះលោកកឹមសុខបានទទួលរងនៅការគំរាមកំហែងជាថ្មីម្ដងទៀតពីលោកហ៊ុនសែនថាលោកនឹងត្រូវប្រឈមនឹងការចាប់ដាក់ពន្ធនាគារឡើងវិញលោក Brett Adams ថាការគំរាមចាប់ដាក់ពន្ធនាគារឡើងវិញលើបទចោទដទៃទៀតពីសំណាក់លោកហ៊ុនសែននេះបង្ហាញថាការដោះលែងអ្នកទស្សនយោបាយនាពេលថ្មីៗនេះគឺគ្រាន់តែជាផ្នែកមួយនៃឆាកល្ខោនហើយមិនបង្ហាញឲ្យឃើញពីការផ្លាស់ប្ដូរណាមួយឡើយជុំវិញវិធីសាស្ត្ររបស់លោកហ៊ុនសែនប្រឆាំងនឹងក្រុមអ្នករិះគន់របស់លោកលោក Brett Adams ថាលោកកឹមសុខត្រូវបានទទួលរងនឹងការគំរាមចាប់ដាក់គុកសាជាថ្មីម្ដងទៀតដោយសារតែលោកគ្រាន់តែនិយាយថាលោកនឹងបន្តរិះគន់របបលោកហ៊ុនសែនជាបន្តទៅទៀតនោះអ្នកទស្សនយោបាយចំនួន9រូបទៀតដែលរបបលោកហ៊ុនសែននៅមិនទាន់ដោះលែងនៅឡើយរួមមានព្រះសង្ឃហ៊ុនស្ថានីសមាជិកបណ្ដាញព្រះសង្ឃអៃក្រីដើម្បីយុត្តិធម៌សង្គមនាងហ៊ិនវ៉ាន់ស្រីពៅហៅហេងលក្ខណាសកម្មជនគណៈបក្សសង្គ្រោះជាតិលោកស្រីសំសុខាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិលោកឈុនសទ្ធីសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់ខេត្តប៉ៃលិននៃគណៈបក្សសង្គ្រោះជាតិលោកចៅវិស្នាចៅសង្កាត់ប៉ោយប៉ែតខេត្តបន្ទាយមានជ័យមកពីគណៈបក្សសង្គ្រោះជាតិលោកចេមរីកខសិនជនជាតិអូស្ត្រាលីជាផលិតករខ្សែភាពយន្តឯកសារលោកអ៊ីស្ម៉ាអែលប៉ិនអូស្ម៉ាន់បេក្ខជនតំណាងរាស្ត្រមិនជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិប្រចាំមណ្ឌលកំពង់ចាមលោកខៀងអាវីនាយកសាលាបឋមសិក្សាខេត្តកំពង់ធំនិងលោកបានសំភីអតីតប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តសៀមរាបលោកប្រេតអាដាមស្នើឲ្យដៃគូពាណិជ្ជកម្មនិងប្រទេសម្ចាស់ជំនួយរបស់កម្ពុជាឲ្យប្រាប់ទៅរបបលោកហ៊ុនសែនថារបបនេះត្រូវតែបញ្ឈប់រាល់ការធ្វើទុកបុកម្នេញនិងកាត់ទោសក្រុមអ្នករិះគន់ហើយត្រូវដោះលែងជាបន្ទាន់អ្នកទាំងឡាយណាដែលរបបនេះបានចាប់ខ្លួនដោយអយុត្តិធម៌លោកថាដៃគូពាណិជ្ជកម្មនិងប្រទេសម្ចាស់ជំនួយរបស់កម្ពុជាត្រូវតែបញ្ជាក់ច្បាស់ទៅលោកហ៊ុនសែនថាពួកគេនឹងមិនធ្វើការជាមួយរបបនេះដោយធម្មតាឡើយដរាបណារបបនេះនៅតែបន្តឃុំខ្លួនអ្នកទស្សនយោបាយជាបន្តទៅទៀតនោះខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើអតីតមន្ត្រីជាន់ខ្ពស់នៅព្រះបរមរាជវាំងនិងអ្នកវិភាគនយោបាយយល់ឃើញយ៉ាងណាដែរចំពោះទង្វើរបស់របបលោកហ៊ុនសែនក្នុងការធ្វើវិសោធនកម្មច្បាប់និងរដ្ឋធម្មនុញ្ញសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះនៅក្រោយការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះសូមអរគុណជាលោកអ្នកស្ដាប់ទីមេត្រីតុលាការកំពូលនឹងប្រកាសលទ្ធផលលើសំណុំរឿងមុខកភិបនីតិវិធីដែលបដិងសារទុកដោយអតីតនាយកព័ត៌មានវិទ្យុអស៊ីស្រី២រូបនៅថ្ងៃច័ន្ទទី17ខែកញ្ញាសប្ដាហ៍ក្រោយការសម្រេចនេះធ្វើឡើងក្រោយពីមេធាវីនិងអតីតនាយកព័ត៌មានវិទ្យុអស៊ីស្រីទាំង២រូបគឺលោកអ៊ុនឈិននិងលោកជាងសធិរិនបានចូលស្ដាប់នៅក្នុងសវនកម្មនៅតុលាការកំពូលកាលពីថ្ងៃពុធម្សិលមិញលោកជាងសធិរិនឲ្យដឹងក្រោយសវនកម្មថាមេធាវីកាពីប្តីឲ្យលោកបានទៀមទាឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទាំងអស់ហើយលោកក៏ទទូចឲ្យតុលាការកំពូលធ្វើយ៉ាងណាផ្ដល់យុត្តិធម៌ជូនពួកគាត់ដើម្បីឲ្យពួកគាត់មានសិទ្ធិសេរីភាពដូចដើមឡើងវិញដោយមិនមានការត្រួតពិនិត្យពីតុលាការហើយខាងមេធាវីយើងក៏បានយកទៅលើឯកសារដែលយើងទទួលបានពីតុលាការឯកសារដែលយើងទទួលបានពីសមត្ថកិច្ចហ្នឹងគឺគាត់រកឃើញថាការឃុំខ្លួនយើងលើសពី48ម៉ោងទៅតាមច្បាប់ដែលកំណត់ទៅថាការឃុំខ្លួនហ្នឹងការឃាត់ខ្លួនហ្នឹងត្រឹមតែ48ម៉ោងហើយបើមិននៅក្នុងរយៈពេល48ម៉ោងយើងអត់មានចោតគេយើងអត់មានអាចរកឃើញកំហុសគេយើងត្រូវដោះលែងគេវិញតែលើសពី48ម៉ោងដែលមេធាវីរកឃើញហើយយើងកាន់នេះទៅថាលើសពី48ម៉ោងហ្នឹងហើយអត់មានការអនុញ្ញាតពីព្រះអញ្ញាដើម្បីឃុំតោះអាហ្នឹង
វាជាការខុសច្បាប់អានេះតាមមេធាវីដែលគាត់បកស្រាយណាសាលាឧទ្ធរណ៍កាលពីថ្ងៃទី26ខែធ្នូបានសម្រេចចរន្តចោលសំណើសុំមុខភាពនីតិវិធីនេះម្ដងរួចមកហើយហើយបន្តឃុំខ្លួនអតីតអ្នកយកព័ត៌មានអសិសរីទាំងពីរអ្នកនោះរហូតដល់មានការដោះលែងអនុក្រៅឃុំបណ្ដាអាសន្នកាលពីថ្ងៃទី21ខែសីហាកន្លងទៅនេះក៏ប៉ុន្តែត្រូវដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការវិញចាកកាត់មកត្រឹមថ្ងៃទី21ខែសីហាដែលអ្នកទាំងពីរត្រូវបានដោះលែងពួកគេបានជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសររយៈពេលជាង9ខែហើយដោយមិនទាន់បានការជំនុំជម្រះនៅឡើយលោកអ៊ុនឈិននិងលោកជាងសុធិរិនត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានតំណាងអយ្យការអមតុលាការក្រុងភ្នំពេញចាប់ប្រកាន់ពីបទផ្ដល់អរដ្ឋបរទេសនៅព័ត៌មានជាអាតំណាងអន្តរជាតិដល់កិច្ចការពាជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌហើយដែលសហគមន៍អ្នកច្បាប់សិទ្ធិមនុស្សថាជាការចាប់ប្រកាន់គ្មានមូលដ្ឋាននិងមានចរិតនយោបាយលោកជាងសុធិរិនអះអាងថាសប្តាហ៍នេះផ្ទៃត្បិតរូបលោកបានរស់នៅក្រៅឃុំក៏ពិតមែនក៏ប៉ុន្តែជួបការលំបាកជាខ្លាំងក្នុងជីវភាពនៅក្នុងគ្រួសារហើយគ្មានផ្ទះសម្រាប់ស្នាក់នៅគឺរស់នៅជាមួយផ្ទះបងប្អូនមួយរយៈដោយសារតែគ្មានប្រាក់ចំណូលសម្រាប់ដោះស្រាយជីវភាពនៅក្នុងគ្រួសារបញ្ហានេះគឺដោយសារមិនអាចទៅរកការងារធ្វើបាននៅឡើយដោយជាប់រវល់តែត្រូវបង្ហាញខ្លួនទៅសមត្ថកិច្ចនិងត្រូវចូលខ្លួនទៅតុលាការជាញឹកញាប់ជាលោកដែលមានកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីដែលផ្សាយចេញពីរដ្ឋធានី Washington ចាមន្ត្រីការពារសិទ្ធិមនុស្សមើលឃើញថាការស្លាប់របស់លោកហងវុធីឬហៅយមរាជតាជាអតីតកូនចៅរបស់លោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញនោះគឺជារឿងអយុត្តិធម៌ហើយថាជាការបាត់បង់ស័ក្តិសិទ្ធិដ៏សំខាន់មួយនៅក្នុងសំណុំរឿងអរិទ្ធកម្មសំខាន់សំខាន់ជាច្រើនការលើកឡើងនេះគឺនៅបន្ទាប់ពីបានដិតដល់ល្បីរូបនេះបានស្លាប់ដោយសារជំងឺកាលពីថ្ងៃទី10ខែកញ្ញាថ្មីថ្មីនេះលោកថនតារ៉ូរាយការណ៍ព័ត៌មាននេះប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតសម្ដែងការសោកស្ដាយដែលលោកហងវុធីអតីតមន្ត្រីនគរបាលនិងជាដៃស្ដាំរបស់លោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញបានស្លាប់ទាំងនៅជាប់ទោសសរុប51ឆ្នាំដោយគ្មានឱកាសស្វែងរកយុត្តិធម៌សម្រាប់ខ្លួនឯងនិងគ្មានឱកាសជួបជុំសាច់ញាតិក្នុងជីវិតចុងក្រោយរបស់លោកកាលពីខែមិថុនាឆ្នាំ2006លោកហងវុធីត្រូវបានតុលាការក្រុងភ្នំពេញកាត់ឲ្យជាប់ពន្ធនាគារ51ឆ្នាំពាក់ព័ន្ធនឹងសំណុំរឿងអុក្រិតសម្លាប់មនុស្សជាមួយនឹងលោកហេងពៅព្រមទាំងបាក់ពួកជាច្រើនរូបផ្សេងទៀតសំណុំរឿងកិច្ចការទាំងនោះរួមមានពីបទសម្លាប់ចៅក្រមសុកសេដ្ឋាមុនីនិងពន់ពងសម្លាប់មេបញ្ជាការ PM លោកសៅសុខានិងអគ្គបរិយាញាលោកអុកសាវុធព្រមទាំងសំណុំរឿងពន់ពងបាញ់សម្លាប់អតីតប្រធានសាខាអគិសនីកម្ពុជាលោកគឹមតារាវុធជាដើមប៉ុន្តែលោកហងវុធីបានបដិសេធការចោទប្រកាន់ទាំងនេះហើយប្រកាសប្តឹងឧទ្ធរណ៍លោកហងវុធីក៏ធ្លាប់ហែកគុករត់កាលពីឆ្នាំ2006ដែរប៉ុន្តែលោកបានចោទថាឧត្តមសេនីយ៍ម៉ាក់ជីតូបច្ចុប្បន្នជាអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាអ្នកនៅពីក្រោយការរៀបចំឈុតឆាកបង្ខំឲ្យរូបលោករត់ចេញពីគុកព្រៃសរជាមួយអ្នកទោស11អ្នកផ្សេងទៀតដើម្បីយករូបលោកទៅសម្លាប់បំពុតមាត់ពីព្រោះតែលោកដឹងរឿងសម្លាប់មនុស្សក្រៅប្រព័ន្ធច្រើនករណីពេកប៉ុន្តែលោកហងវុធីបានដឹងខ្លួនមុនទៅរត់គេចខ្លួននិងបានរស់លាក់ខ្លួនពីសង្គមអស់រយៈពេលប្រមាណ8ឆ្នាំក្រោយមកនៅឆ្នាំ2015លោកហងវុធីបានទៅបង្ហាញមុខនៅអង្គការសិទ្ធិមនុស្សលីកាដូដោយនិយាយថាលោកមិនបានធ្វើខុសឬសម្លាប់មនុស្សទេលោកត្រូវតែចេញមករកការពិតហើយការចោទប្រកាន់ទាំង
ាយគឺគ្មានផុសតាងនិងសាកសីនោះឡើយពេលនោះលោកហុងវិធីបានទាមទារឲ្យអង្គការសិទ្ធិមនុស្សលីកាដូជួយរកយុត្តិធម៌ជូនលោកផងដែរលោកអំសំអាតបានលើកឡើងថាការស្លាប់របស់លោកហុងវិធីបណ្តាលឲ្យបាត់បង់សាកសីសំខាន់ក្នុងករណីអកតកម្មជាច្រើនករណីកាលពីជាង10ឆ្នាំមុនដែលតាមច្បាប់របស់ NHTSA ស្ដាយឯកតាសម្រាប់ប្រសិទ្ធិនៅដំណាក់កាលចុងក្រោយនៃជីវិតរបស់គាត់តែបើគិតទៅលើព្រឹត្តិការណ៍ជំងឺខ្លួនសោហើយវាអាចទៅការជីវិតចុងក្រោយដើម្បីចង់ជួបកម្មគ្រួសារឬក៏អីអាហ្នឹងគួរតែពិនិត្យមើលទៅលើស្ថានភាពទាំងអស់ហ្នឹងណាបាទប៉ុន្តែគាត់ថាបញ្ហាលោកយុវរីកកលលោកអង្គទីនេះយើងដឹងពីពុតមកយើងមានការផ្ទិលទៅដល់មិនបញ្ហាជាច្រើនណាហើយពីការសក្តានុពលនៃគាត់ប្រមាណទៅពុទ្ធសាសនាអីហ្នឹងគឺសក្តានុពលតែឲ្យសំគាល់ថាមានការសក្តានុពលដើម្បីតែសក្តានុពលទៀតហ្នឹងគឺថាណាហើយលោកខងវិធីឬក៏យុវរីកជាសាស្ត្រសំខាន់នៅក្នុងសម្រាប់រឿងផ្សេងផ្សេងនេះពីពុតមកផងដែរបាទអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាបានទេនៅថ្ងៃទី12ខែកញ្ញានេះដោយទូរស័ព្ទលោកមិនអាចទទួលបានប៉ុន្តែលោកនុតសាវណ្ណាបានប្រាប់សារព័ត៌មានក្នុងស្រុកថាលោកហងវិធីអាយុ48ឆ្នាំបានទទួលមរណភាពដោយសារជំងឺក្រិនថ្លើមទាកទឹកនិងជំងឺសួតកាលពីថ្ងៃទី10ខែកញ្ញានៅពេលព្យាបាលក្នុងមន្ទីរពេទ្យខ្មែរសូវៀតលោកអំសមាតបានថ្លែងថាប្រសិនបើក្រុមគ្រួសាររបស់លោកហងវុធីរកឃើញមូលហេតុនៃការស្លាប់របស់លោកហងវុធីផ្ទុយពីការអះអាងរបស់សមាជិកក្រុមគ្រួសារលោកអាចផ្ដឹងទាមទារយុត្តិធម៌បានអីវាជាពោលពាក់ព័ន្ធនឹងបញ្ហាបាត់ទំនើបផ្សេងៗដែលគេថាប្រកាន់គឺវាបាត់ហើយចំពោះក្រុមគ្រួសាររបស់គាត់បើមិនជាគាត់រកឃើញថាការស្លាប់របស់គាត់នេះបណ្ដាលមកពីស្អីស្អីគាត់មានអត្តតាងឯកខាងពេកទៀតអានឹងក្រុមគ្រួសារក៏អាចនឹងធ្វើការទាមទារយុត្តិធម៌នេះបើមិនជាគាត់ក្រុមគ្រួសារមានបាត់តាងអ្នកស្រីសុនសុភ័ណ្ឌដែលអះអាងថាត្រូវជាប្អូនបង្កើតរបស់លោកហងវុធីបញ្ជាក់ថាបងប្រុសលោកស្រីពិតជាស្លាប់ក្នុងមន្ទីរពេទ្យមែនលោកស្រីសូមឲ្យលោកហ៊ុនសែនមេត្តាជួយអន្តរាគមន៍ទៅតុលាការដើម្បីដោះលែងបងប្រុសទី3ម្នាក់ទៀតឈ្មោះហងវុធាដែលបានជាប់ឃុំរយៈពេល13ឆ្នាំមកហើយដើម្បីចូលរួមពិធីបុណ្យសពហងវុធីខ្ញុំបាទថនតារោអាទីសេរីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រសូមអរគុណចាលោកនាងកញ្ញាជាទីមេត្រីអតីតប្រធានគណៈបកអំណាចខ្មែរលោកសួនសរិទ្ធថាបានដាក់លិខិតមួយច្បាប់ទៅក្រសួងមហាផ្ទៃឲ្យបកសកម្មភាពគណៈបកជាបដាសន្នដោយសំអាងហេតុផលថាប្រធានគណៈបកថ្មីគឺលោកសួងសុភ័ណ្ឌបានបន្លំស្នាមមេដៃលើលិខិតស្នាមមួយចំនួនដើម្បីឡើងធ្វើជាប្រធានបកទោះជាយ៉ាងនេះក្តីលោកសួងសុភ័ណ្ឌបដិសេធការចាប់ប្រកាន់នេះនិងបានជំរុញឲ្យលោកសួនសរិរដ្ឋាប្តឹងទៅតុលាការបើមានភស្តុតាងត្រឹមត្រូវចាអ្នកត្រីសុជីវីរាយការណ៍ព័ត៌មាននេះលោកសួនសរិរដ្ឋាអះអាងថាអ្នកបានបណ្តឹងទៅតុលាការប្រឆាំងលោកសួងសុភ័ណ្ឌប្រសិនបើក្រសួងមហាផ្ទៃរកឃើញថាប្រធានគណៈបកអំណាចខ្មែររូបនេះពិតជាបានឡើងកាន់តំណែងជាប្រធានបកនេះដោយខុសច្បាប់លោកសួនសរិរដ្ឋាប្រាប់អាស៊ីសេរីតាមទូរស័ព្ទថា
លោកបានដាក់លិខិតទៅក្រសួងមហាផ្ទៃកាលពីថ្ងៃទី10ខែកញ្ញាដោយស្នើឲ្យក្រសួងធ្វើការសាលវិច័យលើឯកសារលិខិតស្នាមនៃសមាជទាំងពីរលើកដែលលោកសួងសុភ័ណ្ឌបានដាក់ទៅក្រសួងមហាផ្ទៃក្នុងលិខិតនោះលោកបានចោទលោកសួងសុភ័ណ្ឌថាបានបន្លំឯកសារស្នាមនៃដៃរបស់លោកធ្វើលិខិតលាលែងខ្លាំងខ្លាយនិងបន្លំឯកសារដាក់ទៅក្រសួងមហាផ្ទៃដើម្បីគ្រប់គ្រងគណៈបកអំណាចខ្មែរគោលដៅរបស់ខ្ញុំគឺផ្ដោតសំខាន់ទៅលើការបន្លំហត្ថលេខាការរៀបចំធ្វើសមាជមួយដែលអត់គ្រប់លក្ខណៈអត់ត្រឹមត្រូវតាមច្បាប់លក្ខណ្ឌិកៈដើមនៃតម្កល់នៅក្រសួងហត្ថលេខាការយកមនុស្សដែលមានតែរូបថតមានតែឈ្មោះយកមកអត់មានមនុស្សពិតប្រាកដយកមកទាញបន្លំហត្ថលេខាប្រើប្រាស់លិខិតខ្លែងខ្លាយហត្ថលេខាខ្លែងខ្លាយទៅក្រសួងហត្ថលេខាអញ្ចឹងគឺគោលដៅនេះក្រោយពេលទទួលបានសេចក្តីឆែកឃើញការពិតធ្វើសកម្មភាពឃើញការពិតហើយគឺខ្ញុំនឹងស្នើបញ្ជូនសំណុំរឿងទៅតុលាការដើម្បីឲ្យតុលាការដោះស្រាយតាមច្បាប់ព្រហ្មទណ្ឌបណ្ដាការទៀតគឺនៅក្នុងក្របខ័ណ្ឌប្រើប្រាស់ឯកសារតែម្ដងនិងរួចចំឡំអត្តលេខាលោកសួនសេរីរដ្ឋាបានសរសេរនៅក្នុងលិខិតដដែលនោះថាលោកបានចុះហត្ថលេខាលើលិខិតមួយដែលគ្រាន់តែតែងតាំងលោកសួងសុភ័ណ្ឌឲ្យធ្វើជាប្រធានស្ដីទីគណៈបកដើម្បីដឹកនាំការងារប្រចាំថ្ងៃនៅពេលដែលលោកជាប់ពន្ធនាគារលោកសួនសេរីរដ្ឋាត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនកាលពីថ្ងៃទី12ខែសីហាឆ្នាំ2017និងត្រូវផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ5ឆ្នាំទាក់ទងនឹងការប្រមាថនិងធ្វើឲ្យខូចទឹកចិត្តកងទ័ពប៉ុន្តែត្រូវព្រះមហាក្សត្រប្រទានលើកលែងទោសកាលពីថ្ងៃទី23ខែសីហាក្នុងរយៈពេលនេះគណៈបកអំណាចខ្មែរត្រូវគ្រប់គ្រងដោយលោកសួងសុភ័ណ្ឌហើយចាប់ផ្ដើមដំបូងគឺជាប្រធានស្ដីទីនៃគណៈបកគណៈបកអំណាចខ្មែរបានធ្វើសមាជកាលពីខែកញ្ញាឆ្នាំ2017ដែលបានផ្ដល់តំណែងប្រធានបកទៅឲ្យលោកសួងសុភ័ណ្ឌឆ្លើយតបនឹងការចោទប្រកាន់របស់លោកសួងសេរីរដ្ឋានេះលោកសួងសុភ័ណ្ឌបានលើកឡើងថាកាលនោះគឺពេលដែលលោកសួងសេរីរដ្ឋាត្រូវកាត់ឲ្យមានទោសលោកដែលជាប្រធានស្ដីទីគណៈបកត្រូវចាប់បង្ខំឲ្យរៀបចំសមាជិកក្បាលម៉ាស៊ីនគណៈបកថ្មីដើម្បីបញ្ជូនទៅក្រសួងមហាផ្ទៃនិងដើម្បីធានាថាគណៈបកនឹងមិនត្រូវរំលាយចោលទៅតាមអំណាចនៃច្បាប់ស្ដីពីគណៈបកនយោបាយលោកសួងសុភ័ណ្ឌថាលោកមានភ័ស្តុតាងគ្រប់គ្រាន់ចំពោះអ្វីដែលលោកបានធ្វើហើយថាប្រសិនបើលោកសួងសេរីរដ្ឋាមានភ័ស្តុតាងពិតមែនគួរតែប្តឹងលោកទៅតុលាការហើយយើងធ្វើមិនត្រឹមត្រូវមិនប្រកច្បាប់ក្រសួងមហាផ្ទៃក៏អត់ទទួលយកអត់ទទួលគាត់ដែរព្រោះគេមានគណៈកម្មការពិនិត្យហើយចំពោះការសោតប្រកាន់ខ្លៃបន្លំឯកសារលាលែងនេះខ្ញុំសូមបញ្ជាក់ផ្លូវច្បាប់មួយទៀតប្រសិនបើលោកជួនប្រកាសថាមិនបានលាលែងមិនបានលាលែងពីគណៈបកអំណាចខ្មែរហើយលោកជួនប្រកាសថាបានប្រព្រឹត្តបទល្មើសដូចមានចែងនៅក្នុងក្រមព្រហ្មទណ្ឌហើយខ្មែរជាតន្ត្រិតសមម្លេះគណៈបកអំណាចខ្មែរក្រសួងបានទៅរំលាយចោលបាត់ទៅហើយដូចគណៈបកប្រជាជាតិទៅហើយខ្ញុំចង់សួរមួយឬឲ្យអ្នកការព័ត៌មានជួយជំនួសខ្ញុំឲ្យលោកជួនប្រកាសថាបង្ហាញពោះតាងថាខ្ញុំបានបំឡំពីខិតលាលែងមកបង្ហាញមកខ្ញុំស្ទឹងតែនិយាយថាបើមានពោះតាងបញ្ជាក់ថាខ្ញុំខ្លែងបន្លំឯកសារនេះមិនបាច់ចាំតាក់ទៅក្រសួងមហាផ្ទៃដំហត់ទេខ្ញុំចុះចេញពីតំណែងជាការបែកបាក់ការដណ្ដើមយកតំណែងប្រធានគណៈបកនិងការហិយហួរគ្នានៅក្នុងគណៈបកនយោបាយមួយតែងការជាញឹកញាប់នៅក្នុងឆាននយោបាយនៅកម្ពុជាហើយគណៈបកដែលមានចំនួនបែបនេះតែងស្លាប់ប្រជាប្រិយភាពបាត់ឈ្មោះឬត្រូវរំលាយតែម្ដងចំពោះគណៈបកល្បីល្បីរាប់តាំងពីគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកសឿនសានគណៈបកជាតិខ្មែររបស់លោកសំរិទ្ធស៊ីនិងគណៈបកហ្វុនសុនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋជាដើមត្រូវអ្នកវិភាគមើលឃើញថាការបែកបាក់ការដណ្ដើមយកគណៈបកឬដំណែងជាប្រធានគណៈបកនោះអាចជាល្បែងនយោបាយបំបែកបំបាក់និងរំលាយ
បង្កើតដោយគណៈបកកណ្ដាលអំណាចនាងខ្ញុំសូជីវីអាស៊ីសេរីប្រធានី Washington លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីចាកម្មវិធីអភិវឌ្ឍនៃអង្គការសហប្រជាជាតិ UNDP នៅកម្ពុជាតំណាងរបបក្រុងភ្នំពេញនិងសង្គមស៊ីវិលមួយចំនួនបានជួបពិភាក្សាគ្នាកាលពីថ្ងៃទី12ខែកញ្ញាម្សិលមិញដើម្បីស្វែងរកយន្តការបន្ថែមក្នុងការពង្រឹងកិច្ចគាំទ្រដល់ជនរងគ្រោះដោយសារការជួញដូរមនុស្សនៅអនុតំបន់ទន្លេមេគង្គអ្នកសម្របសម្រួលកម្មវិធីប្រឆាំងការជួញដូរមនុស្សនៃ UNDP គឺលោកលឹមទឹកមានប្រសាសន៍ប្រាប់អសីស្រីតាមទូរស័ព្ទថាសកម្មភាពជួញដូរមនុស្សនៅកម្ពុជានិងនៅក្រៅប្រទេសគឺនៅតែបន្តកើតមានបើទោះបីជាអាជ្ញាធរក្រុងភ្នំពេញព្យាយាមបង្ក្រាបនិងទប់ស្កាត់យ៉ាងណាក្តីចាលោកបន្តថាគោលបំណងសំខាន់នៃសិក្ខាសាលានេះគឺដើម្បីចែករំលែកបទពិសោធន៍និងស្វែងរកវិធានការថ្មីជាបន្ថែមទៀតដើម្បីទប់ស្កាត់សកម្មភាពជួញដូរមនុស្សនិងការផ្តល់សេវាដល់ជនរងគ្រោះគឺយើងចង់ពង្រឹងយន្តការឲ្យកំណត់តម្លៃនិងបញ្ជូនជនរងគ្រោះគឺនៅល្ងាចហ្នឹងថ្ងៃសៀវនេះយើងបានពាក្យសាជាក្រុមហើយរកឲ្យថាអ្វីដែលមានស្រាប់ទៅតាក់ទងនឹងយន្តការឲ្យបញ្ជូនជនរងគ្រោះអ្វីដែលជាចំណុចខ្វះខាតហើយគួរធ្វើអ្វីខ្លះហើយតើមានឧបសគ្គអីខ្លះនៅពេលដែលយើងធ្វើការងារដើម្បីបំពេញចំណុចខ្វះខាតបាទហើយតបពីយើងពិភាក្សាជាក្រុមទាំងអស់ហ្នឹងគឺយើងបានរកឃើញនៃចំណុចខ្វះខាតជាច្រើននៃនឹងក៏អនុសាសន៍ជាច្រើនដែរយើងនឹងឲ្យដាក់បញ្ចូលអនុសាសន៍ទាំងនោះចូលរួមគ្នាហើយពិនិត្យមើលអនុសាសន៍ដើម្បីកំណត់អាទិភាពយើងត្រូវធ្វើឲ្យមុនដើម្បីពង្រឹងយន្តការបញ្ជូនជននគរនឹងបាទជា ਮੰ ត្រី UNDP រូបនេះក៏បានដឹងផងដែរថាការជួញដូរមនុស្សនៅក្នុងស្រុកគឺមានការថយចុះជាងមុនក៏ប៉ុន្តែការជួញដូរពលកម្មឆ្លងដែនគឺនៅតែបន្តកើនឡើងខ្លាំងដោយសារកង្វះការយល់ដឹងបញ្ហាភាពក្រីក្រនិងខ្វះការងារធ្វើនៅក្នុងស្រុកលោកលឹមទឹកបន្តថាសិក្ខាសាលារយៈពេលមួយថ្ងៃកាលពីម្សិលមិញនេះគឺរៀបចំធ្វើឡើងនៅក្រសួងសង្គមការិច្ចដែលមានតំណាងចូលរួមចំនួន84នាក់មកពីកម្មវិធីអភិវឌ្ឍន៍នៃអង្គការសហប្រជាជាតិ UNDP តំណាងក្រសួងសង្គមការិច្ចក្រសួងយុតិធម៌អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនៃក្រសួងមហាផ្ទៃព្រមទាំងតំណាងពីអង្គការសង្គមស៊ីវិលមួយចំនួនជា ਮੰ ត្រីខ្លំមើលការអភិវឌ្ឍសង្គមនិងអាណាព្យាបាលរស់នៅខេត្តព្រះសីហនុមានការព្រួយបារម្ភជាខ្លាំងអំពីបញ្ហាអសន្តិសុខបន្ទាប់ពីទីតាំងលបែងស៊ីសងទាំងស្របច្បាប់និងគ្មានច្បាប់បានកើតមានឡើងរីកដូចផ្សិតហើយថាសមត្ថកិច្ចគ្រប់គ្រងមិនទាន់បានល្អដែលតែងតែបង្កឲ្យកើតមានបទល្មើសចាប់ជំរិតមនុស្សជាបន្តបន្ទាប់សមត្ថកិច្ចនគរបាលនៃស្នងការដ្ឋានខេត្តព្រះសីហនុបានដឹងថាបានឃាត់ខ្លួនជនសង្ស័យជនជាតិចិនចំនួន4នាក់ពាក់ព័ន្ធករណីបទល្មើសចាប់បង្ខាំងមនុស្សដោយខុសច្បាប់និងការធ្វើទរណកម្មចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍មួយទៀតអំពីបញ្ហានេះមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋមួយចំនួនរស់នៅខេត្តព្រះសីហនុបង្ហាញការព្រួយបារម្ភជាថ្មីទៀតនៅគ្រាដែលបទល្មើសចាប់បង្ខាំងមនុស្សខុសច្បាប់ចម្រិតទីប្រាក់ដែលមានជនសង្ស័យជាជនជាតិចិនបន្តកើតមាននាទីប្រជុំជនក្នុងក្រុងព្រះសីហនុពួកគេសំណូមពរដល់សមត្ថកិច្ចស្ថាប័នពាក់ព័ន្ធពិសេសកម្លាំងនគរបាលនិងកងរាជអាវុធហត្ថខេត្តព្រះសីហនុឲ្យជួយបង្កើនសកម្មភាពការងាររបស់ខ្លួនឲ្យបានច្រើនថែមទៀតដើម្បីរក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋភ្ញៀវទេសចរនិងអ្នកវិនិយោគទុន
អ្នកស្រីជីបសុធារីអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុស្ថិតនៅក្នុងចំណោមអាណាព្យាបាលនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនទៀតមានប្រសាសន៍ថារាល់ថ្ងៃនេះឃើញមានជនជាតិចិនបានបង្ហាញវត្តមានច្រើននៅក្នុងក្រុងព្រះសីហនុនិងប្រកបរបរអាជីវកម្មផ្សេងៗក្នុងនោះភាគច្រើនប្រកបអាជីវកម្មលបែងស៊ីសងសណ្ឋាគារកាស៊ីណូហាងម៉ាស្សានិងហាងលក់ដូរចំណីអាហារជាដើមអ្នកស្រីសុធារីក៏សង្កត់ថាចំនួនដែលបង្កដោយជនជាតិចិនបានកើតមានច្រើនករណីក្នុងនោះបទល្មើសវាយកាប់ចាក់និងបទល្មើសចាប់បង្ខាំងមនុស្សចម្រិតទាបប្រាក់ក៏បានកើតមានជាបន្តបន្ទាប់យើងឃើញមានលបែងស៊ីសងច្រើនកន្លែងហើយលបែងស៊ីសងទាំងអស់នោះវាជាលបែងដែលទំនើបទាន់សម័យគេអាចលេងនៅកន្លែងណាក៏បានហើយមួយទៀតឡងមកខាងផ្សេងនោះយើងបានយកចិត្តទុកដាក់ក្នុងការបង្ក្រាបលបែងស៊ីសងមិនឲ្យមាននេះមាននិយាយទៅមានតែហាងជា2ឬ3កន្លែងទេតែលបែងស៊ីសងហ្នឹងត្រូវបានសុំច្បាប់សុំអីត្រឹមត្រូវប៉ុន្តែនៅពេលបច្ចុប្បន្ននេះយើងឃើញថាវាច្រើនស្ទើរតែគ្រប់ទីកន្លែងហើយនៅក្នុងហ្នឹងវាមានកន្លែងខ្លះគឺអត់មានផ្លាកលើកអីទេគឺលបែងនឹងឯងបានបាក់ស្ងាត់ស្ងាត់នៅក្នុងអាគារដែលគេហៅថាហ្គេមអនឡាញការប្រួយបារម្ភជាថ្មីម្ដងទៀតរបស់ប្រជាពលរដ្ឋនៅខេត្តព្រះសីហនុនេះកាលនេះបន្ទាប់ពីកាលពីថ្ងៃទី10ខែកញ្ញាកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានចូលបង្ក្រាបករណីបទល្មើសបង្ខាំងមនុស្សខុសច្បាប់មួយករណីដោយបានឃាត់ខ្លួនបារម្ភជាជនសង្ស័យជនជាតិចិនចំនួន4នាក់និងរំដោះជនរងគ្រោះចំនួន2នាក់ចេញពីកណ្ដាប់ដៃជនល្មើសនឹងចាប់បានវត្ថុតាងដូចជាពិលឆក់ចំនួន2គ្រឿងនិងរថយន្ត1គ្រឿងបទល្មើសនេះកើតនៅក្នុងបន្ទប់លេខ409ជាន់ទី4នៃសណ្ឋាគារនិងកាស៊ីណូខ្សាច់មាសស្ថិតនៅក្នុងក្រុមទី15ភូមិ4សង្កាត់4ក្រុងព្រះសីហនុដែលជនសង្ស័យ4នាក់បានចាប់បង្ខាំងបុរសម្នាក់និងស្ត្រីម្នាក់ធ្វើទារុណកម្មអ្នកស្រីជាសុធារីបានកត់សម្គាល់ថាបទល្មើសបានកើតឡើងដោយសារតែលបែងស៊ីសងកើតមានប្រងព្រឹត្តក្នុងទីប្រជុំជនក្នុងក្រុងទេសចរមួយនេះហើយអាជ្ញាធរគ្រប់គ្រងមិនទាន់បានល្អហើយកាលណាមានលបែងស៊ីសងច្រើនអញ្ចឹងវាអាចមានបញ្ហាគឺតាក់ទងទៅនឹងសន្តិសុខដែរព្រោះអ្នកលេងវាអាចមានការចាប់ចម្រិតឬក៏មានលក្ខណៈជាការសងការប្រាក់អីអញ្ចឹងទៅហើយក្នុងករណីដែរកូនណុលអត់មានលុយសងអីអញ្ចឹងទៅវាអាចធ្វើឲ្យមានការគំរាមកំហែងទៅដល់សមាជិកក្រុមគ្រួសារអញ្ចឹងសម្រាប់ប្រជាពលរដ្ឋដែលនៅទីនេះក៏ដូចជាជាប្រតផ្សេងទៀតដែរជាពិសេសសមាជិកគ្រួសារទាំងអស់គឺចង់ឲ្យមានការបើកបាញ់ស៊ីសងទេព្រោះយើងដឹងហើយថាបាញ់ស៊ីសងតែងតែបង្កឲ្យមានបញ្ហាសន្តិសុខហើយវាធ្វើឲ្យមានបទល្មើសផ្សេងផ្សេងកើតឡើងឲ្យសារតែបង្កឡើងឲ្យសារអ្នកដែលចាញ់លបាញ់នឹងហើយវាធ្វើឲ្យគ្រួសារនឹងជួបប្រទះនូវភាពក្រីក្រសមត្ថកិច្ចនគរបាលបានដឹងថាករណីជំរិតទាបប្រាក់ថ្មីៗនេះការឡើងដោយសារតែជនរងគ្រោះបានធានាលុយចំនួន100,000យួនគឺប្រមាណ715,000ដុល្លារពីក្រុមជនសង្ស័យដើម្បីឲ្យមិត្តភ័ក្ដិយកទៅលេងល្បែងនៅកាស៊ីណូឆាងយូពេលលេងចាញ់មិត្តភ័ក្ដិរបស់ជនរងគ្រោះគ្មានលុយសងក្រុមជនសង្ស័យក៏បានចាប់ជនរងគ្រោះឃុំឃាំងក្នុងបន្ទប់ហើយធ្វើទារុណកម្មវាយធ្វើបាបប្រើពិលឆក់បង្ខំឲ្យជនរងគ្រោះសរសេរលិខិតជំពាក់ប្រាក់សមាជិកនគរបាលបានដឹងថាបច្ចុប្បន្នការិយាល័យនគរបាលប្រមត្តនកម្រិតស្រានៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុកំពុងបន្តនីតិវិធីតាមផ្លូវច្បាប់លើជនសង្ស័យដែលជាជនជាតិចិនទាំង4នាក់នោះនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី Washington ចាលោកអ្នកនាងជាទីមេត្រីតកតងនឹងបញ្ហាអសន្តិសុខនៅខេត្តព្រះសីហនុនេះដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យអង្គភាពសំខាន់ចំនួន4ដែលស្ថិតនៅក្រោមក្រសួងមហាផ្ទៃចុះធ្វើអន្តរាគមន៍ដោះស្រាយបាតុភូតដែលកើតមាននៅក្នុងខេត្តនេះជាបន្ទាន់
ឧបករណ៍ផ្សព្វផ្សាយរបស់ក្រុងភ្នំពេញបានស្រង់សម្ដីលោកសောខេងមកផ្សាយកាលពីថ្ងៃពុធទី12ខែកញ្ញាម្សិលមិញថាក្រសួងមហាផ្ទៃនឹងរៀបចំក្រុមការងារមួយដើម្បីទៅគាំទ្រដល់រដ្ឋបាលខេត្តព្រះសីហនុដែលក្នុងនោះលោកថាមានអគ្គនាយកដ្ឋានចំនួន4ព្រមទាំងរៀបចំជាក្រុមមួយហៅថាក្រុមប្រតិបត្តិការឬក៏ក្រុមគាំទ្រតែក្រុមទាំងនេះគឺដើម្បីជួយដោះស្រាយនៅបញ្ហាទាំងឡាយដែលខេត្តមិនមានលទ្ធភាពក្នុងការបង្ក្រាបបទល្មើសនៅទីនោះអង្គភាពចំនួន4នោះរួមមានអគ្គនាយកដ្ឋានរដ្ឋបាលអគ្គស្នងការដ្ឋាននគរបាលអគ្គនាយកដ្ឋានអន្តរប្រវេសន៍និងក្រុមអ្នកច្បាប់របស់ក្រសួងមហាផ្ទៃក្រុមទាំង4នេះនឹងសហការជាមួយនឹងរដ្ឋបាលខេត្តដើម្បីស្រាវជ្រាវនិងជួយបង្ក្រាបបទល្មើសក្រុមទាំងសកម្មភាពមិនប្រក្រតីមួយចំនួនដែលកើតមាននៅក្នុងខេត្តព្រះសីហនុចលនានិងជាទីមេត្រីចំនួនទឹកប្រាក់វិនិយោគរបស់ចិននៅក្នុងប្រទេសកម្ពុជាបានកើនឡើងជិត 3,000 លានដុល្លារអាមេរិកក្នុងរយៈពេល7ខែកន្លងមកនេះទីភ្នាក់ងារព័ត៌មានរដ្ឋកម្ពុជាអាកាពេផ្សាយថាលោកហ៊ុនសែនបានថ្លែងប្រាប់ក្រុមវិនិយោគិនមកពីក្រុមហ៊ុនចិនចំនួន6នៅក្នុងកិច្ចប្រជុំមួយនៅក្នុងប្រទេសចិនកាលពីថ្ងៃទី11ខែកញ្ញាថាតម្លៃវិនិយោគទុនសរុបពីប្រទេសចិននៅកម្ពុជាបានកើនឡើងជិត 3,000 លានដុល្លារសហរដ្ឋអាមេរិកចារលោកហ៊ុនសែនដែលបានទៅចូលរួមនៅក្នុងពិព័រណ៍ចិនអាស៊ានលើកទី15នៅក្នុងប្រទេសចិនក៏បានឲ្យដឹងផងដែរថាតម្លៃវិនិយោគទុនសរុបរបស់ប្រទេសចិននៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល3ឆ្នាំកន្លងមកនេះគឺបានកើនឡើងគួរឲ្យកត់សម្គាល់ពីជិត 1,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2016ទៅដល់ជិត 2,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2017លោកហ៊ុនសែនក៏បានថ្លែងជាថាមានអ្នកទេសចរចិនជាង10,000នាក់បានមកទស្សនាប្រទេសកម្ពុជាហើយមានក្រុមហ៊ុនអាកាសចរចិនចំនួន16ក្រុមហ៊ុនកំពុងបម្រើការហោះហើរដោយត្រង់រវាងប្រទេសចិននិងកម្ពុជាកាលពីពេលថ្មីៗនេះលោកហ៊ុនសែនក៏បានថ្លែងការពារចំពោះការហូរចូលដោយកំហុកនៅវិនិយោគទុននិងជនជាតិចិនមកកាន់ប្រទេសកម្ពុជាថាជារឿងល្អដែលលោកលើកឡើងថាជនជាតិចិនទាំងនោះមកកម្ពុជាក្នុងនាមជាអ្នកទេសចរហើយថាមិនបានស្នាក់នៅកម្ពុជារហូតនោះឡើយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យដឹងការពិពេលថ្មីថ្មីនេះថាមកដល់ពេលនេះកម្ពុជាបានជំពាក់បំណុលចិនជាង 4,000 លានដុល្លារអាមេរិកហើយដែលចំនួននេះគឺខ្ពស់ជាងចំនួនសរុបនៃប្រាក់បំណុលរួមរបស់កម្ពុជាចំពោះស្ថាប័នធំៗ ដូចជាធនាគារពិភពលោកនិងធនាគារអភិវឌ្ឍន៍អាស៊ីជាដើមជាលោកអ្នកស្ដាប់ទីមេត្រីមេដឹកនាំប្រទេសចិននិងមេដឹកនាំបណ្ដាប្រទេសអាស៊ានមួយចំនួនបានយកវេទិកាសេដ្ឋកិច្ចពិភពលោកលើកទី27នៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីថ្ងៃទី12ខែកញ្ញាម្សិលមិញដើម្បីស្ដីបន្ទោសអាមេរិករឿងនយោបាយគាំពារនិយមទីភ្នាក់ងារព័ត៌មាន AP បានដកស្រង់សម្ដីស្នាក់ដឹកនាំប្រទេសចិនឥណ្ឌូនេស៊ីនិងសិង្ហបុរីដែលបានរិះគន់គោលនយោបាយរបស់ប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំពាក់ព័ន្ធនឹងចំណាត់ការរបស់អាមេរិកដែលបានរឹតបន្តឹងផ្នែកពាណិជ្ជកម្មនិងការពារមុខជំនួញរបស់អាមេរិកជាធំចាពួកគាត់ចាត់ទុកវិធានការរឹតបន្តឹងនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចពិភពលោកទាំងមូលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃទី7ខែកញ្ញាកន្លងទៅនេះបានត្រៀមដាក់ទណ្ឌកម្មផ្នែកពន្ធដារបន្ថែមចំនួន267,000លានដុល្លារអាមេរិកថែមទៀតលើផលិតផលដែលនាំចូលអាមេរិកពីប្រទេសចិន
ទោះបីជាការដាក់ទណ្ឌកម្មនេះធ្វើឲ្យប៉ះពាល់ដល់ប្រទេសចិននិងអាមេរិកព្រមទាំងសេដ្ឋកិច្ចពិភពលោកទាំងមូលក៏ដោយក៏លោកដូណាល់ត្រាំត្រូវតែអនុវត្តវិធានការនេះដោយសារតែលោកធ្លាប់បានសន្យាមុនជាប់ឆ្នោតថាលោកនឹងការពារការងាររបស់ប្រដ្ឋអាមេរិកនិងលុបបំបាត់អំណភាពពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតនៅលើពិភពលោកជាលោកអ្នកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីស្រីដែលរៀបចំជូនដោយនាងខ្ញុំម៉ៃសុធានីសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងៗនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកច្បាប់លើកឡើងថារបបលោកហ៊ុនសែនធ្វើច្បាប់ដើម្បីយកព្រះមហាក្សត្រធ្វើជាឧបករណ៍នយោបាយហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបន្តសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅនៃរាជការពុស្ដាអតីតមន្ត្រីជាន់ខ្ពស់នៅក្នុងព្រះបរមរាជវាំងលើកឡើងថារបបលោកហ៊ុនសែនបានព្យាយាមធ្វើវិសោធនកម្មច្បាប់និងរដ្ឋធម្មនុញ្ញដើម្បីពង្រឹងអំណាចរបស់ខ្លួនក្រោមរូបភាពអនុវត្តច្បាប់រាជអាណាចក្រក៏លើកឡើងផងដែរថាលោកហ៊ុនសែនបានប្រើប្រាស់ច្បាប់មួយចំនួនដើម្បីយកព្រះមហាក្សត្រមកបម្រើនយោបាយរបស់ខ្លួនក្នុងការបន្តអំណាចទៅមុខទៀតឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបដិសេធថាការចោទប្រកាន់នេះគ្មានការពិតហើយអះអាងថារបបលោកហ៊ុនសែនគោរពព្រះមហាក្សត្ររដ្ឋធម្មនុញ្ញនិងអនុវត្តគោលការណ៍លទ្ធិប្រជាធិបតេយ្យពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ាធ្វើសេចក្តីរាយការណ៍អ្នកជំនាញផ្នែកច្បាប់និងអតីតមន្ត្រីជាន់ខ្ពស់នៅក្នុងព្រះបរមរាជវាំងអះអាងថារបបលោកហ៊ុនសែនមិនត្រឹមតែប្រើប្រាស់ច្បាប់មួយចំនួនដើម្បីធ្វើទុកបុកម្នេញគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងស្ថាប័នព័ត៌មានអន្តរជាតិប៉ុណ្ណោះទេសូម្បីតែព្រះមហាក្សត្រក៏របបនេះយកច្បាប់មកចងដាក់សម្ពាធប្រអងដើម្បីបម្រើមហិច្ឆតានយោបាយរបស់ខ្លួនដែរព្រះម្ចាស់ស៊ីសវត្ថិធម្មិកោអតីតជាប្រសាទផ្ទាល់ព្រះបរមរតនកោដ្ឋនរោត្តមសីហនុមានព្រះរាជបន្ទូលថារដ្ឋធម្មនុញ្ញបានចែងអំពីព្រះរាជសិទ្ធិរបស់ព្រះមហាក្សត្រដូចជាព្រះមហាក្សត្រត្រង់គង់ជាព្រះអធិបតីនៃឧត្តមក្រមរដ្ឋាការពារជាតិឧត្តមក្រមរដ្ឋានៃអង្គចៅក្រមដែលព្រះអង្គត្រង់ជាព្រះប្រធានតែបែរជារបបលោកហ៊ុនសែនបានបង្កើតច្បាប់ដល់ព្រះរាជសិទ្ធិរបស់ព្រះអង្គទៅវិញលើសពីនេះទៀតព្រះរាជសិទ្ធិលើកលែងទោសក៏មានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែរហើយរបបលោកហ៊ុនសែនបានបង្កើតច្បាប់ស្តីពីការរៀបចំពន្ធនាគារដែលចែងពីសិទ្ធិរបស់នាយករដ្ឋមន្ត្រីក្នុងការលើកលែងទោសនិងបន្ធូរបន្ថយទោសទាល់តែមានការស្នើសុំពីនាយករដ្ឋមន្ត្រីទៅវិញរដ្ឋធម្មនុញ្ញចែងច្បាស់ថាព្រះមហាក្សត្រមានសិទ្ធិលើកលែងទោសអ្នកមានទោសហើយនឹងខ្ញុំផ្ទាល់ខ្លួនខ្ញុំបានរៀបចំរងធ្វើរបាយការណ៍ទៅលោកជាច្រើនដងពាក់ព័ន្ធជាមួយអ្នកទោសដែលជាចាត់ទោសគឺអត់ដូចធัวដែលជាអ្នកទោសយុទ្ធនាការអីដោយរងកាត់នៃកែងសារ៉ាជាដើម2003រឿងទាំងអស់ហ្នឹងគឺប្រព័ន្ធណាលោកអត់មានសុំឲ្យអត់មានចាំឲ្យរដ្ឋាភិបាលស្នើលើកលែងទោសទេពេលចៅក្រមបានចៃសាលក្រមកាត់ទោសកែងសារ៉ានិងកាត់ទោសអ្នកដទៃទៀតគឺប្រព័ន្ធណាព្រះមហាក្សត្រប្រព័ន្ធណាព្រះវិរិទ្ធបេតាលោកបានចេញពរាជក្រឹត្យដើម្បីលើកលែងទោសអ្នកទាំងអស់នោះបានឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុនអេសានមានប្រសាសន៍ថា
គណៈបកប្រជាជនកម្ពុជាក្រុមព្រះមហាក្សត្រនិងរដ្ឋធម្មនុញ្ញលោកបញ្ជាក់ថាបន្ទូលរបស់ព្រះអង្គម្ចាស់ស៊ីសវត្ថិធម្មកោមិនឆ្លោះបញ្ចាំងពីការពិតឡើយអានឹងមើលមែនតើមើលអានឹងកុំអោយធម្មកោចេះតែនិយាយត្រឡប់ត្រឡិនណាអានឹងបកកាច់បកខូចតែខ្លឹមសាររដ្ឋធម្មនុញ្ញមិនចាតាំងពីដើមមកតាមខ្ញុំចាំគឺថាមានសំណើពីនាយករដ្ឋមន្ត្រីអានឹងបានបកខូចណាលោកទ្រង់ឡាយប្រហននិយាយថាលើបរិជ្ជត្រាប់ដឹកលែងទោសមិនមែនព្រះអង្គចាប់ផ្ដើមដឹកលែងទោសទេក៏មិនតែសិទ្ធិព្រះអង្គមានសិទ្ធិថាឡាយប្រហនលេខថាលើបរិជ្ជត្រាប់តាមសំណើរបស់នាយករដ្ឋមន្ត្រីទោះបីជាយ៉ាងនេះក្តីរដ្ឋធម្មនុញ្ញមានត្រា27ពុំមានចែងថាព្រះមហាក្សត្រលើកលែងទោសឬបន្ធូរបន្ថយទោសតាមសំណើរបស់នាយករដ្ឋមន្ត្រីទេគឺចែងត្រឹមថាព្រះមហាក្សត្រគង់មានប្រតិសិទ្ធិបន្ធូរបន្ថយទោសនិងលើកលែងទោសតែប៉ុណ្ណោះក៏ប៉ុន្តែច្បាប់ស្ដីពីការរៀបចំពន្ធនាគារបានបន្ថែមឃ្លាថាការលើកលែងទោសឬបន្ធូរបន្ថយទោសទាល់តែមានសំណើពីនាយករដ្ឋមន្ត្រីបន្ថែមពីនេះលោកហ៊ុនសែនធ្លាប់បានអង្កថាការលើកលែងទោសឲ្យអ្នកណាម្នាក់គឺអាស្រ័យលើចង្វាក់របស់លោកតែប៉ុណ្ណោះនិវិធនយោបាយបណ្ឌិតឡាយមកហើយមានប្រសាសន៍ថាច្បាប់មួយចំនួនដែលបកប្រជាជនកម្ពុជាបង្កើតឡើងគឺរំលោភរដ្ឋធម្មនុញ្ញដូចជាច្បាប់ស្ដីពីការរៀបចំពន្ធនាគារចែងពីការលើកលែងទោសតាមសំណើរបស់នាយករដ្ឋមន្ត្រីនេះជាដើមព្រោះថាការលើកលែងទោសឬបន្ធូរបន្ថយទោសមានតែព្រះមហាក្សត្រទេដែលមានប្រតិសិទ្ធិនេះបយងតាមការចែងនៅក្នុងរដ្ឋធម្មនុញ្ញមិនចាំបាច់ស្នើពីនាយករដ្ឋមន្ត្រីឡើយរដ្ឋធម្មនុញ្ញមាត្រា150ចែងថារដ្ឋធម្មនុញ្ញជាច្បាប់កំពូលនៃប្រជាធិបតេយ្យកម្ពុជាច្បាប់នឹងសេចក្តីសម្រេចទាំងឡាយនៃស្ថាប័នរដ្ឋនានាត្រូវស្របនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតព្រះមចាស់ស៊ីសវត្ថិធម្មិកោបានបន្ថែមថារបបលហ៊ុនសែនមិនធ្វើតាមព្រះមហាក្សត្រនិងរដ្ឋធម្មនុញ្ញជាច្រើនទៀតដូចជាករណីបរិរងក្រដីភ្លីដាក់ញត្តិថ្វាយព្រះមហាក្សត្រដើម្បីដោះស្រាយបញ្ហាចំនួនដីភ្លីជូនបរិរងនោះក៏ប៉ុន្តែក្រោយពេលព្រះមហាក្សត្របានបញ្ជូនទៅក្រសួងយុត្តិធម៌ទីស្តីការគណៈរដ្ឋមន្ត្រីឬស្ថាប័នពាក់ព័ន្ធដទៃទៀតតែសំណុំរឿងចំនួនដីធ្លីមួយចំនួនរបបរបស់លហ៊ុនសែនមិនបានអនុវត្តដោះស្រាយជូនប្រដ្ឋឡើយនិវិធលើកឡើងថារបបលហ៊ុនសែនបានធ្វើច្បាប់នឹងវិសាស្ត្រកម្មច្បាប់មួយចំនួននៅរដ្ឋធម្មនុញ្ញដើម្បីពង្រឹងអំណាចរបស់ខ្លួនតែប៉ុណ្ណោះមិនមែនអនុវត្តតាមខ្លឹមសារនៃរដ្ឋធម្មនុញ្ញឡើយដូចជាការពិពណ៌ថ្មីថ្មីនេះការបង្កើតច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៅទីស្តីការគណៈរដ្ឋមន្ត្រីដែលផ្ដោតសិទ្ធិជូននាយករដ្ឋមន្ត្រីនិងការតែងតាំងមន្ត្រីរាជរដ្ឋាភិបាលជាដើមការធ្វើវិសោធនកម្មច្បាប់ស្ដីពីការរៀបចំការបោះឆ្នោតច្បាប់ស្ដីពីគណៈបញ្ញយោបាយច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងច្បាប់ផ្សេងផ្សេងមួយចំនួនទៀតក៏ប៉ុន្តែនៅក្នុងចំណោមការធ្វើវិសោធនកម្មច្បាប់ទាំងនេះព្រះមហាក្សត្រពុំបានឡាយព្រះហស្ថលេខាលើការធ្វើវិសោធនកម្មច្បាប់មួយចំនួននេះឡើយឧទាហរណ៍ដូចជាច្បាប់3ទាក់ទងនឹងការបោះឆ្នោតកាលពីចុងឆ្នាំ2017ជាដើមគឺព្រះអង្គបានយាងទៅកាន់ទីក្រុងប៉េកាំងនៅគ្រានោះដែលអ្នកវិភាគមើលឃើញថាព្រះអង្គគេចវេះពីការឡាយប្រហោះលេខាទទួលស្គាល់ច្បាប់ដ៏ចម្រុងចម្រាស់ដែលអ្នកច្បាប់ជាតិនិងអន្តរជាតិចាត់ទុកថាជាច្បាប់បំផ្លាញលទ្ធិប្រជាធិបតេយ្យដូចជាការដណ្ដើមយកអាសនៈសភារបស់គណៈបកប្រឆាំងយកទៅចែកជូនគណៈបកដែលមិនបានជាប់ឆ្នោតនិងការរំលាយគណៈបកសង្គ្រោះជាតិជាដើមក្រៅពីរបបលហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់មួយចំនួនដើម្បីពង្រឹងអំណាចរបស់ខ្លួននោះក៏នៅមានករណីច្រើនទៀតដែលនិវិធមើលឃើញថារបបលហ៊ុនសែនបានដាក់សម្ពាធទៅលើអង្គព្រះមហាក្សត្រនរោត្តមសីហមុនីដើម្បីបង្កើតរបបថ្មីដែលជារបបឯកបកបង្កើតឡើងក្រោយពីព្រឹត្តិការណ៍ថ្ងៃទី29កក្កដាឆ្នាំ2018នេះដែរស្ថាបនិកបណ្ដាញប្រសង់អៃក្រិចដើម្បីយុត្តិធម៌សង្គមប្រតិជនបបន្ទិញមានថ្នាក់ដឹកការថារបបលហ៊ុនសែនយកព្រះមហាក្សត្រជាឧបករណ៍នយោបាយដើម្បីបំរើមហិច្ឆតានយោបាយរបស់ខ្លួនដែលធ្វើឲ្យព្រះអង្គខ្លាចទៅជាជនរងគ្រោះដោយដល់បរដ្ឋខ្មែរស្ទើរពេញមួយនគរដែរប្រតិជនបបន្ទិញសង្កត់ធ្ងន់ថាបច្ចុប្បន្ននេះបរដ្ឋខ្មែរមួយចំនួនធំលែងយកវណ្ណនឹងវាំង
ជាទីពឹងដោយការពីមុនបានទៀតហើយព្រោះថាសម្បីតែព្រះសង្ឃមួយភាកធំក៏ស្ថិតនៅក្រោមអធិបតេយ្យអំណាចលហ៊ុនសែនដែរបើមានទេទៅគេអាចថាព្រះមហាសាក្តិសម័យនេះគេអាចធ្វើស៊ីបានបើនិយាយពីសាសនាមិញហើយមិនត្រឹមតែគេអាចធ្វើស៊ីបានទេគេអាចប្រើទៅជាឧបករណ៍នឹងគេរុញឲ្យព្រះអង្គខ្លាយទៅជាចំណាប់ខ្មាំងព្រះអង្គព្រះមហាក្សត្រនៅពេលនេះមុំនេះប្រៀបបានដូចតឡាយឬក៏ឃ្លោកនៅក្នុងវងតឡារីកទៅខាងណាកមុតរីកទៅឆ្វេងកមុតស្ដាំកមុតអ្វីដែលលោកច្បាប់នឹងនិវិភាកលើកឡើងពីព្រះមហាក្សត្របានផ្លាយជាចំណាប់ខ្មាំងនយោបាយរបស់គណៈបកប្រជាជនកម្ពុជានៅពេលចុងក្រោយនេះគឺការយាងចូលជាអធិបតីនៅក្នុងការបើកសម័យប្រជុំសភាជាលើកដំបូងកាលពីថ្ងៃទី6កញ្ញាទោះបីជាការយាងរបស់អង្គព្រះមហាក្សត្រមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក្តីប្រថាសហគមន៍ជាតិអន្តរជាតិពិសេសប្រទេសប្រកាន់របស់ប្រជាធិបតេយ្យមិនទទួលស្គាល់លទ្ធផលបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនោះឡើយក្រៅពីការបង្កើតសភានឹងរបបឯកបកហើយព្រះមហាក្សត្រនរោត្តមសីហមុនីនិងសម្ដេចម៉ែបានយាងទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងភ្លាមៗតើតើនឹងបញ្ហារបបលហ៊ុនសែនចាប់យកព្រះមហាក្សត្រជាចំណាប់ខ្មៅនយោបាយតាមមើលទៅព្រះមហាក្សត្រនរោត្តមសីហមុនីហាក់ពិបាកនឹងដកខ្លួនចេញពីគំនិតនយោបាយពីគណៈបកកណ្ដាលអំណាចណាស់ប្រថាលហ៊ុនសែនធ្លាប់បានប្រមានរំលាយស្ថាប័នរាជបល្ល័ង្កតាំងពីចំនួនព្រះបិតារបស់ព្រះអង្គមកម្ល៉េះកាលពីឆ្នាំ2005ដល់គេមើលឃើញថាជាការចាប់បង្ខំឲ្យព្រះបរមរតនកោដ្ឋនរោត្តមសីហនុចុះហត្ថលេខាលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005អ្នកជំនាញផ្នែកច្បាប់បណ្ឌិតហ៊ីលនធីមានប្រសាសន៍ថាស្ថាប័ននីតិប្រតិបត្តិគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធទាំងមូលរំលោភលើរដ្ឋធម្មនុញ្ញបើទោះបីជារដ្ឋធម្មនុញ្ញមាត្រា23ចែងថាព្រះមហាក្សត្រទ្រង់ជាមេបញ្ជាការកម្ពុជានៃកងយុទ្ធពលខេមរៈភូមិន្ទក្តីនាយករដ្ឋមន្ត្រីគឺមានកតបរបស់ខ្លួនដែរហើយរីឯរដ្ឋធម្មនុញ្ញមាត្រា23បានចែងថាព្រះមហាក្សត្រទ្រង់ជាមេបញ្ជាការកម្ពុជានៃកងយុទ្ធពលខេមរៈភូមិន្ទក៏ប៉ុន្តែមានចែងក្នុងរដ្ឋធម្មនុញ្ញបែរីឯកម្លាំងតបនិយាយឃើញថានៅក្នុងដែរនាយករដ្ឋមន្ត្រីម្យ៉ាងវិញទៀតទាំងព្រះអង្គម្ចាស់ស៊ីសវត្ថិធម្មិកោទាំងអ្នកច្បាប់បញ្យល់ថាមូលហេតុចម្បងដែលធ្វើឲ្យរបបលហ៊ុនសែនប្រើប្រាស់ស្ថាប័នព្រះរាជបល្ល័ង្កជាឧបករណ៍នយោបាយរបស់ខ្លួននឹងធ្វើវិសាស្ត្រនកម្មច្បាប់ផ្សេងផ្សេងរំលោភលើរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតនេះដោយសារតែក្រុមប្រសាធម្មនុញ្ញជាស្ថាប័នធម្មនុញ្ញមានសមត្ថកិច្ចធានាការពារការគោរពរដ្ឋធម្មនុញ្ញបកស្រាយរដ្ឋធម្មនុញ្ញនិងច្បាប់ដល់សភាប្រសិទ្ធិបានពិនិត្យនិងអនុម័តនោះគឺសមាជិកទាំង9រូបនៃស្ថាប័ននេះភាគច្រើនជាសមាជិកមកពីគណៈបកប្រជាជនកម្ពុជាដែលមិនចូលលើគោលការណ៍ឯកក្រេតខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន Thank you.